ពណ៌ផលិតផលនាំចេញនាំចូលនិងខេត្តមួយផលិតផលមួយកម្ពុជាលើកទី9ឆ្នាំ2014ត្រូវបានរៀបចំឡើងនៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្ររាជធានីភ្នំពេញចាប់ពីថ្ងៃទី15ដល់ថ្ងៃទី18ខែធ្នូដោយមានការចូលរួមគាំទ្រពីសំណាក់សហគ្រាសក្រុមហ៊ុននិងភ្នាក់ងាររដ្ឋាភិបាលនិងបរទេសចំនួន268ដែលមានស្តង់សរុបចំនួន329ស្តង់ដែលឡើងនៅថ្ងៃទី16ខែធ្នូឆ្នាំ2014ជាថ្ងៃទី2នៃការតាំងពិព័រណ៍ខេត្តមួយផលិតផលមួយក្រុមហ៊ុនជាច្រើនបានដាក់តាំងបង្ហាញនៅទំនិញផលិតផលរបស់ខ្លួនក្នុងនេះដែរក្រុមហ៊ុន Besla Product ឬផ្ទះត្រជាកម្មបានបង្ហាញផលិតផលមួយដែលជាផលិតផលរបស់ខ្លួនផលិតក្នុងស្រុកពីសត្វត្រជាកម្មសម្បុកត្រជាកម្មមានសារៈប្រយោជន៍ទៅដល់សុខភាពនិងអាចជួយជំនួយថ្លើមប្រមាថបេះដូងសួតនិងក្រលៀនលំពេងនិងអាចព្យាបាលជំងឺជាច្រើនរបស់មនុស្សគ្រប់រូបនិងគ្រប់វ័យទាំងមកវិជ្ជាកម្មនេះវាមានផលប្រយោជន៍ច្រើនពេលដែលយើងហូបពីទៅអ្នកដែលអស់កម្លាំងយើងហូបទៅវាមានកម្លាំងជំនួយធម្មពលជំនួយសួតថ្លើមប្រមាថបេះដូងកលៀនហើយសម្រាប់ក្មេងៗនោះវាក៏ជំនួយដល់ខួរក្បាលគ្នាឲ្យមានការចងចាំហើយបដូរស្បែកយើងឲ្យស្អាតពេលអ្នកស្ត្រីឆ្លងទន្លេហើយថ្មីហ្នឹងគាត់ហូបអាហ្នឹងទៅធ្វើឲ្យសាច់ស្អាតមានសម្រស់កាន់តែល្អហើយសុខភាពគាត់ឆាប់ជាសះស្បើយពីដូចថាគាត់ឆ្លងទន្លេហើយគាត់អស់កម្លាំងខ្លាំងអញ្ចឹងដល់ពេលយើងហូបទៅវាឆាប់ធ្វើឲ្យមានកម្លាំងឡើងវិញហើយសម្រាប់មនុស្សចាស់វិញគឺហូបទៅជំនួយឲ្យគាត់នឹងដូចថាប្រព័ន្ធខាងក្នុងខ្លួនគាត់ជាងកាគាត់អត់ដឹងថាគាត់នឹងខ្វះជីវជាតិអីទេតែដល់ពេលយើងហូបទឹកមាត់វិជ្ជាកម្មទៅវាជំនួយម្ដងបន្តិចដែលយើងអត់ដឹងខ្លួនណាហើយរយៈតែអានឹងប្រើរយៈពេលយូរប្រហែលឆ្នាំអញ្ចឹងទៅយើងអាចកាត់បន្ថយជំងឺបានច្រើនយើងមិនបាច់ញ៉ាំឆ្នាំច្រើនបច្ចុប្បន្ន Besla Product បាននឹងកំពុងដាក់លក់ផលិតផលរបស់ខ្លួនបម្រើដល់អតិថិជនរហូតដល់4ទីតាំងដែល3ទីតាំងនៅរាជធានីភ្នំពេញ1ទីតាំងនៅខេត្តព្រះសីហនុនិង1ទីតាំងទៀតនៅប្រទេសចិនជាមួយគ្នានេះដែរផ្ទះត្រជាកម្មក៏បានធ្វើការដាក់តាំងបង្ហាញនៅក្នុងតំបន់អាស៊ានសម្រាប់តំណាងផលិតផលរបស់ប្រទេសកម្ពុជាផងដែរដើម្បីដាក់បង្ហាញដល់ប្រទេសនានាពិព័រណ៍ផលិតផលនាំចេញនាំចូលខេត្តមួយផលិតផលមួយកម្ពុជាលើកទី9ឆ្នាំ2014មានសារៈសំខាន់ណាស់ក្នុងការជំរុញសកម្មភាពធុរកិច្ចលើផ្នែកជំនាញនាំចេញនាំចូលនិងផ្ដល់ឲ្យបណ្ដាពាណិជ្ជករនិងអ្នកប្រើប្រាស់ទាំងអស់នៅការទទួលស្គាល់និងការគាំទ្រប្រើប្រាស់ទំនិញនិងសេវាកម្មក្នុងស្រុកដែលមានគុណភាព
រទស្សនិកជនជាទីគោរពតទៅនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានរបស់ទូរទស្សន៍ជាតិកម្ពុជានាតិកាព័ត៌មានសំខាន់នាថ្ងៃនេះមានព្រះករុណាព្រះមក្សត្រសពព្រះハរតីស្ដេចយាងសួរសុខទុក្ខនិងប្រុសប្រយុទានព្រះរាជអំណោយជូនប្រជារាស្ត្រនៅឃុំត្រោះស្រុករមាហែកខេត្តស្វាយរៀងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអញ្ជើញជាបតីដ៏ខ្ពង់ខ្ពស់ក្នុងសន្និសីទជាតិស្ដីពីការផ្សព្វផ្សាយច្បាប់គោលទាំង3ពាក់ព័ន្ធវិស័យយុត្តិធម៌សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអនុញ្ញាតឲ្យលោកស៊ូសានប៉ាឡាកើទីរ៉ាវចូលជួបសម្ដែងការគួសមជាបន្តសូមអញ្ជើញតាមដានទស្សនាព័ត៌មានពិស្ដារដែលមានជាបន្តដូចតទៅឃុំត្រោះជាឃុំមួយរបស់ស្រុករមាហែកខេត្តស្វាយរៀងមានចម្ងាយផ្លូវប្រវែង133គីឡូម៉ែត្រពីរាជធានីភ្នំពេញដោយធ្វើដំណើរតាមផ្លូវជាតិលេខ8រួចបន្តចុះតាមផ្លូវលំបន្ថែមទៀតបងប្អូនប្រជារាស្ត្ររស់នៅក្នុងមូលដ្ឋាននេះជាកសិករប្រកបមុខរបរធ្វើស្រែជាមុខរបរសំខាន់សម្រាប់ចិញ្ចឹមជីវិតក្នុងពេលកន្លងមកបងប្អូនប្រជាកសិករនៅតំបន់នេះធ្លាប់បានទទួលរងនៅការបំផ្លិចបំផ្លាញភោគផលដំណាំពីគ្រោះធម្មជាតិធ្វើឲ្យការប្រមូលភោគផលរបស់បងប្អូនទទួលបានទិន្នផលតិចបណ្ដាលឲ្យជីវភាពរស់នៅរបស់បងប្អូនជួបការលំបាកដោយមានបញ្ហាបែបនេះនឹងក្នុងព្រះハរតីនឹករលឹកនិងខ្វល់ខ្វាយជានិច្ចអំពីការរួមសុខទុក្ខរវាងព្រះមក្សត្រជាមួយនឹងសុខទុក្ខរបស់ប្រជារាស្ត្រនៅទូទាំងព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី16ខែធ្នូឆ្នាំ2014ព្រះករុណាជាអម្ចាស់ទីវលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះハរតីស្ដេចយាងសំណេះសំណាលសាកសួរសុខទុក្ខប្រជារាស្ត្រជាបងប្អូនកូនចៅរបស់ព្រះអង្គដែលមានជីវភាពទីតលក្រជាកសិកររស់នៅភូមិចំនួន3មានភូមិពពេលភូមិតាសួរនិងភូមិបឹងឃុំត្រោះស្រុករមាហែកខេត្តស្វាយរៀងអញ្ជើញចូលរួមដង្ហែព្រះដំណើរព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ស្ដេចយាងបំពេញព្រះសកម្មភាពមនុស្សធម៌ដ៏ដងឧត្តមនាឱកាសនោះមានវត្តមានសម្ដេចជវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងលោកជំទាវម៉ានសំអនឧបនាយករដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចអាដាមគួយសុផលទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងអាដាមឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងព្រមទាំងមន្ត្រីអ្នកមុខនេការសំខាន់របស់ក្រសួងព្រះបរមរាជវាំងនិងអាជ្ញាធរដែនដីគ្រប់ថ្នាក់ក្នុងខេត្តស្វាយរៀងក្នុងគណៈពេលដែលព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងដល់ភូមិពពេលស្ថិតក្នុងឃុំត្រោះស្រុករមាហែកខេត្តស្វាយរៀងព្រះអង្គបានសពព្រះハរតីស្ដេចយាងសំណេះសំណាលសាកសួរសុខទុក្ខបងប្អូនដល់លំនៅឋានតាមក្រុមគ្រួសារនីមួយៗដែលមានជីវភាពក្រខ្សត់ខ្លាំងជាងគេព្រះハរតីដ៏មហាប្រសើរនេះជាព្រះរាជបវេនីដ៏វិសេសវិសាលនិងបានបង្ហាញពីព្រះរាជតម្រិះដ៏ថ្លៃថ្លាក្នុងការប្រោសប្រជទាននៅភាពកក់ក្ដៅចំពោះប្រជារាស្ត្ររបស់ព្រះអង្គរស់នៅក្នុងមូលដ្ឋាននេះក៏ដូចជាមូលដ្ឋានដទៃទៀតនៅពេលកន្លងមកក្នុងព្រះរាជដំណើរស្ដេចយាងសំណេះសំណាលសាកសួរសុខទុក្ខបងប្អូនពីលំនៅឋានមួយទៅលំនៅឋានមួយទៀតដើម្បីឆ្វេងយល់ដោយផ្ទាល់អំពីសុខទុក្ខនិងស្ថានភាពជាក់ច្បាស់នៃជីវភាពរបស់បងប្អូនតាមក្រុមគ្រួសារនីមួយៗព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះハរតីប្រុសប្រយុទានព្រះបណ្ដាំដ៏ខ្ពង់ខ្ពស់ពីសម្ដេចព្រះមក្សត្រីព្រះបររាជមាតាជាតិខ្មែរសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះハរតីនឹករលឹកសាកសួរសុខទុក្ខក្នុងព្រះハរតីអាណិតស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតចំពោះប្រជារាស្ត្រជាកូនចៅទូតរបស់ព្រះអង្គនៅឃុំត្រោះស្រុករមាហែកនិងនៅគ្រប់មូលដ្ឋានឃុំស្រុកក្នុងខេត្តស្វាយរៀងទាំងមូលព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះハរតីប្រោសប្រជទានព្រះអំណោយដល់ប្រជារាស្ត្រនៅតាមលំនៅឋានមានចំនួន3គ្រួសារក្នុងគ្រួសារនីមួយៗទទួលបានអង្ករ50គីឡូក្រាមគិតមួយកញ្ចប់ក្នុងនោះមានភួយ1មុង1ស្រង់1ក្រមា1អាវយឺតមានបោះពុំផ្លាកព្រះរាជអំណោយព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចំនួន1កន្ទេល1មី1កេសត្រីខកំប៉ុង10កំប៉ុង
និងថវិកាចំនួន 100,000 រៀល សុខសប្បាយចាមកមានលោកយាយហើយដែរ សប្បាយអូជាផងបាទជា ជឿពេក ជូនដែរមានថាវិការសរងចាវាបាទសុខភាពបរិបូរណ៍តារាយូរទៀតចាសុខសប្បាយគ្រប់គ្នាចាសុខសប្បាយគ្រប់គ្នាហើយមកជួបអត់ใจតែទៀតចាតែឃើញទេ រៀបសួរគួយសុខសប្បាយចាអត់ដល់អត់ជួបណោះចៅទាំងពីរសុខសប្បាយចៅខ្ញុំប៉ុន្តែពេលអានោះដៃគាត់យកលេខទៀតចឹងមកថារឿងនោះវាចេះខ្ញុំបានជួបlạiក្រៅទៅអត់ជួបអត់ទៅដល់មានទីទីអត់លើស្រីគ្រប់គ្រូបងប្អូនសួរអត់ដល់បានជួបចាអត់ជួបគ្រប់គ្នាអរគុណណាស់ជួបមកព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទីទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបន្តព្រះរាជកិច្ចយាងសំណេះសំណាលសាធុសុទុកនិងប្រោសប្រយោជន៍ទានរីកអំណោយដល់ប្រជារាស្ត្រក្រីក្រដែលបានរៀបចំនៅទីកន្លែងប្រមូលផ្ដុំក្រោមកិច្ចសហការរវាងក្រមសម្ដេចឪជាមួយអាជ្ញាធរដែនដីមានចំនួនសរុបជាមេគ្រួសារ580នាក់ជាប្រជារាស្ត្ររស់នៅភូមិពពេលភូមិតាសួរនិងភូមិបឹងភូមិត្រស់ស្រុករមាសហែកក្នុងឱកាសដ៏ប្រសើរនោះព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះហឫទ័យមានព្រះអង្គការប្រោសប្រយោជន៍ទាននៅការសំណេះសំណាលដែលមានព្រះសូរសៀងដើមប្រកបដោយខ្លឹមសារដ៏ខ្ពង់ខ្ពស់ដូចតទៅ ជាថ្មីម្ដងទៀតខ្ញុំសូមគោរពបងប្អូនជនរួមជាតិទាំងអស់ថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយនិងសោមនស្សរំភើប
យ៉ាងក្រៃលែងដោយមានកិត្តិយសនិងខកសំណាងបានមកគោរពសួរសុខទុក្ខបងប្អូនគ្រប់រូបនៃឃុំត្រោះស្រុករមាសហែកក្នុងខេត្តស្វាយរៀងដ៏ឧត្តមព្រមទាំងបាននាំមកនៅព្រះរាជមណ្ឌលនិងព្រះハរតីសួរសុខទុក្ខនឹករលឹកស្រឡាញ់រាប់អានដល់ជ្រាលជ្រៅបំផុតរបស់សម្ដេចព្រះបរមរាជមាតាជាតិខ្មែរសម្ដេចម៉ែសម្ដេចយាយទួតមកជូនបងប្អូនគ្រប់រូបសម្ដេចម៉ែនិងខ្លួនខ្ញុំតែងតែមានハរតីនឹករលឹកខ្វល់ខ្វាយជានិច្ចចំពោះសេចក្តីសុខទុក្ខជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនជនរួមជាតិនៅទូទាំងប្រទេសដើម្បីជួយសម្រាលការខ្វះខាតក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនជនរួមជាតិព្រះមាតានិងខ្លួនខ្ញុំមានមហាកិត្តិយសសូមនាំមកនៅអំណោយជូនបងប្អូនក្រុមគ្រួសារទាំងអស់ដែលមានវត្តមាននៅទីនេះមានជាអង្គត្រីខនវីកញ្ចក់អាយុភួយមុងក្រំបាសរងកន្ទេលនិងថាវិការមួយចំនួនជូនបងប្អូនគ្រប់រូបខ្ញុំសូមឆ្លៀតឱកាសនេះថ្លែងអំណរគុណជាអនេកចំពោះសម្ដេចចៅវាគុំសំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីនៃក្រសួងព្រះបរមរាជវាំងដែលបានខិតខំរៀបចំដំណើររបស់ខ្ញុំមកសួរសុខទុក្ខបងប្អូនជនរួមជាតិនាថ្ងៃនេះព្រមទាំងបានខិតខំជួយខ្ញុំក្នុងការរៀបចំអំណោយទាំងអស់បានយកមកជូនបងប្អូនបានទាន់ពេលវេលានៅក្នុងឱកាសដ៏ល្អប្រពៃនេះខ្ញុំសូមជាថ្មីម្ដងទៀតថ្លែងអំណរគុណដ៏ជ្រាលជ្រៅបំផុតនិងសូមសម្ដែងនៅការកោតសរសើរដ៏កក់ក្ដៅជាទីបំផុតជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានខិតខំដឹកនាំកសាងជាតិនិងជួយរក្សាការពារប្រជារាស្ត្រនៅគ្រប់ទីកន្លែងធ្វើឲ្យកម្ពុជាយើងមានភាពរីកចម្រើនរុងរឿងលើគ្រប់វិស័យនិងទទួលនៅសេចក្តីសុខសន្តិភាពនិងស្ថិរភាពគ្រប់ប្រការទន្ទឹមនឹងនេះដែរខ្ញុំសូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅនិងសូមសម្ដែងនៅការកោតសរសើរដ៏ស្មោះបំផុតជូនសម្ដេចអគ្គរដ្ឋមន្ត្រីប៊ុនរ៉ានីហ៊ុនសែនប្រធាននៃកាកបាទក្រហមកម្ពុជាដែលបានខិតខំបំពេញភារកិច្ចមនុស្សធម៌ដ៏ឧត្តមជួយប្រជាជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជានៅទូទាំងប្រទេសគ្រប់ពេលវេលាគ្រប់កាលៈទេសៈជាមួយនេះដែរខ្ញុំសូមថ្លែងអំណរគុណនិងសូមកោតសរសើរដ៏កក់ក្ដៅបំផុតជូនចំពោះឯកឧត្តមលោកជំទាវអស់លោកស្រីថ្នាក់ដឹកនាំទាំងអស់នៃខេត្តស្វាយរៀងនិងជូនចំពោះបងប្អូនអាជ្ញាធរគ្រប់លំដាប់ថ្នាក់នៃខេត្តស្វាយរៀងដែលបានខិតខំបម្រើប្រជារាស្ត្រគ្រប់ពេលវេលាដោយយកចិត្តទុកដាក់ខ្ពស់បំផុតជាទីបញ្ចប់ព្រះមាតានិងខ្លួនខ្ញុំសូមជូនពរបងប្អូនជនរួមជាតិក្មួយចៅពូមីមីងទាំងអស់ដែលមានវត្តមាននៅទីនេះសូមបានប្រកបដោយព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភេគគុំ3ឃ្លានឡើយស
សូមព្រះករុណាព្រះបរិយរាជបិតាជាតិខ្មែរសម្ដេចសម្ដេចតាទួតសម្ដេចតាលួតនៃយើងដែលព្រះអង្គលោកគង់ប្រថាប់នៅឋាននិព្វានចិត្តព្រះពុទ្ធជាម្ចាស់សូមព្រះអង្គលោកមេត្តាថែទាំថែរក្សាការពារបងប្អូនគ្រប់ពេលវេលាឥឡូវនេះខ្ញុំមានភ័ព្វសំណាងបានទៅជួបបងប្អូនផ្ទាល់ដើម្បីសម្ដែងសម្ដារនិងជួយជូនថាវិការផ្ទាល់ដល់ដៃចំពោះបងប្អូនកូនចៅទាំងអស់សូមអរគុណដល់ជ្រាលជ្រៅបំផុតព្រះករុណាជាអម្ចាស់ជាលោកត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះハរតីស្ដេចយាងប្រោសប្រយុទានព្រាមណោយដល់បងប្អូនប្រជារាស្ត្រតំណាងមេគ្រួសារក្នុងគ្រួសារនីមួយៗទទួលបានអង្គចំនួន1បាវស្មើនឹង50គីឡូក្រាមធាតុចំនួន1ចិញ្ចប់មុង1ពួយ1ស្រង1ក្រមា1មី1កេសត្រីខកំប៉ុង10កំប៉ុងកន្ទេល1អាវយឺតមានផ្លាកព្រាជអំណោយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថរតនសីហមុនីព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចំនួន1ថវិកាចំនួន100,000រៀលព្រះសកម្មភាពដ៏ថ្លៃថ្លាបំផុតក្នុងព្រះពិធីជាងសំណេះសំណាងសាកសួរសុខទុក្ខដែលប្រព្រឹត្តទៅនៅឃុំត្រោះស្រុករមាសហែកនៅពេលនេះមានបរិយាកាសដ៏សមណោះរីករាយនិងរាក់ទាក់ស្និទ្ធស្នាលជាទីបំផុតហើយក៏ជាមោទនភាពនិងភ័ព្វព្រេងសំណាងដ៏ខ្ពង់ខ្ពស់សម្រាប់បងប្អូនប្រជារាស្ត្រជួបការលំបាកប្រជារាស្ត្ររងគ្រោះគ្រប់ក្រុមគ្រួសារនិងអាជ្ញាធរដែនដីគ្រប់ថ្នាក់ជាកូនចៅមានឱកាសបានក្រាបថ្វាយបង្គំថ្វាយព្រះពរព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសដ៏ថ្លៃថ្លាដែលព្រះអង្គសពព្រះハរតីស្ដេចយាងដល់មូលដ្ឋានរបស់បងប្អូនធ្វើឲ្យបងប្អូនក្នុងមូលដ្ឋាននេះមានសេចក្តីរំភើបត្រេកអររកអ្វីប្រៀបផ្ទឹមពុំបាននិងសូមសម្ដែងនៅការចងចាំមិនភ្លេចចំពោះព្រះមហាករុណាธิគុណដ៏ធំធេងក្នុងទិវាប្រកបដោយអត្ថន័យដ៏ជ្រាលជ្រៅជាប្រវត្តិសាស្ត្រនេះព្រះハរតីទុកដាក់ដ៏ខ្ពង់ខ្ពស់នៃអង្គព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ក្នុងឱកាសស្ដេចយាងបំពេញព្រះរាជកិច្ចមនុស្សធម៌ដ៏ដងដំនេះជាសក្ខីភាពបង្ហាញឲ្យឃើញថាទុក្ខលំបាករបស់ប្រជារាស្ត្រគឺជាទុក្ខលំបាករបស់ព្រះមក្សត្រនិងសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតជាអម្ចាស់នៃយើងបន្តស្នាព្រះហស្ថដ៏ដងដំពីសម្ដេចសម្ដេចតាទួតដែលព្រះអង្គមានព្រះハរតីទុកដាក់ជាអតិបរមានៅគ្រប់ពេលវេលាចំពោះសុខទុក្ខរបស់ប្រជារាស្ត្រដើម្បីចូលរួមចំណែកជាមួយនឹងការខិតខំយកទៅទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលស្ថាប័នកម្ពុជារបស់ជាតិការក្បាលក្រហមកម្ពុជាអាជ្ញាធរដែនដីគ្រប់ថ្នាក់និងសប្បុរសជនយើងនៅគ្រប់មជ្ឈដ្ឋានក្នុងការជួយសង្គ្រោះប្រជារាស្ត្រទីតលក្រប្រជារាស្ត្រដែលងាយទទួលរងគ្រោះដោយធម្មជាតិមានគ្រោះទឹកជំនន់ខ្យល់ព្យុះគ្រោះរាំងស្ងួតជាដើមនិងរងគ្រោះដោយឧបទ្ទវហេតុផ្សេងៗបានយ៉ាងទាន់ពេលវេលាគួររំលឹកផងដែរថាក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកនេះព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចសម្ដេចតាទួតនិងសម្ដេចម៉ែសម្ដេចយាយទួតជាអម្ចាស់នៃយើងព្រះអង្គមានព្រះハរតីដ៏មហាប្រសើរថ្លៃថ្លាបំផុតនៅក្នុងព្រះរាជកិច្ចមនុស្សធម៌ដ៏ឧត្តមឧត្តមរបស់ព្រះអង្គក្នុងនោះក្រៅពីព្រះអង្គបានប្រោសប្រយុទានព្រះទ្រព្យដ៏ថ្លៃថ្លាតាមរយៈការក្បាលក្រហមកម្ពុជាជាព្រះជុបត្ថម្ភប្រចាំត្រីមាសនិងក្នុងពេលកើតមាននៅគ្រោះធម្មជាតិព្រះអង្គតែងតែយាងសួរសុខទុក្ខប្រោសប្រយុទានព្រះទ្រព្យដ៏សន្ធឹកសន្ធាប់ថ្លៃថ្លាបន្ថែមទៀតមានជាស្បៀងអាហារគ្រឿងឧបភោគបរិភោគនិងថវិកាប្រោសប្រយុទានដល់មូលដ្ឋានរបស់បងប្អូនជាជនទីតលក្រទទួលរងគ្រោះដោយធម្មជាតិនៅគ្រប់ទីកន្លែងទូទាំងព្រះរាជាណាចក្រកម្ពុជាប្រោសប្រយុទានយាងដោយផ្ទាល់ព្រះអង្គនិងតាមរយៈព្រះតំណាងដើម្បីបងប្អូនបានធូរស្រាលពីទុក្ខលំបាកនិងធ្វើឲ្យទំនាក់ទំនងរួមសុខរួមទុក្ខរវាងព្រះមក្សត្រសម្ដេចសម្ដេចម៉ែជាមួយនឹងសុខទុក្ខរបស់ប្រជារាស្ត្រជាកូនចៅទូតរបស់ព្រះអង្គគ្រប់ជាតិសាសន៍គ្រប់ពណ៌សម្បុរមានភាពគប់ខ្ពស់ស្និទ្ធស្នាលគ្រប់ពេលវេលាដោយឡែកព្រះសកម្មភាពដ៏ថ្លៃថ្លាដែលមិនអាចបំភ្លេចបានថែមទៀតនោះគឺស្ថានភាពដែលបងប្អូនប្រជារាស្ត្រទទួលរងគ្រោះដោយធម្មជាតិ
ព្រះក្រណាជាអម្ចាស់ជីវលត្បូងព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ថែមទៀតព្រមទាំងបានយាងដល់មូលដ្ឋានរបស់បងប្អូនបានជាច្រើនកន្លែងនិងជួយស្រោចស្រង់ជីវភាពបងប្អូនបានរាប់ពាន់គ្រួសារនៅក្នុងឆ្នាំ2014នេះព្រះក្រណាជាអម្ចាស់ជីវលត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបន្តជួយស្រោចស្រង់ជីវភាពប្រជារាស្ត្រទីទល់ក្របានចំនួន436គ្រួសារនៅឃុំជ្រលងស្រុកបារាយខេត្តកំពង់ធំនៅថ្ងៃទី18ខែមករាឆ្នាំ2014បានជួយសង្គ្រោះប្រជារាស្ត្រទីទល់ក្របានចំនួន498គ្រួសារនៅឃុំស្វាយស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងនៅថ្ងៃទី27ខែមករានិងបានជួយផ្គត់ផ្គង់ជីវភាពប្រជារាស្ត្រទីទល់ក្របានចំនួន840គ្រួសារនៅឃុំរណសេស្រុកសង្គមថ្មីខេត្តព្រះវិហារកាលពីថ្ងៃទី11ខែកុម្ភៈបានប្រោះព្រះរាជទានព្រះអំណោយជួយផ្គត់ផ្គង់ជីវភាពបងប្អូនប្រជារាស្ត្រទីទល់ក្រជាជនជាតិភាគតិចចំនួន900គ្រួសារនៅស្រុកបកែវនិងស្រុកនានាក្នុងខេត្តរតនគិរីកាលពីថ្ងៃទី2ខែមេសាបានប្រោសព្រះរាជទានព្រះអំណោយដល់ប្រជារាស្ត្រទីទល់ក្រចំនួន574គ្រួសារនៅឃុំត្រពាំងធំខាងត្បូងស្រុកត្រាំកក់ខេត្តតាកែវនៅថ្ងៃទី9ខែមិថុនាបានប្រោសព្រះរាជទានព្រះអំណោយដល់ប្រជារាស្ត្រក្រីក្រចំនួន441គ្រួសារនៅឃុំវាលពងស្រុកឧដុង្គខេត្តកំពង់ស្ពឺនៅថ្ងៃទី28ខែមិថុនានិងបានយាងប្រោសព្រះរាជទានព្រះអំណោយជួយសម្រាលការលំបាកក្នុងជីវភាពប្រជារាស្ត្រក្រីក្រចំនួន476គ្រួសារនៅឃុំក្រាំងស្វាយស្រុកព្រះស្ដេចខេត្តព្រៃវែងកាលពីថ្ងៃទី30ខែកក្កដានិងយាងប្រោសព្រះរាជទានព្រះអំណោយដល់ប្រជារាស្ត្រក្រីក្រចំនួន445គ្រួសារនៅឃុំបរសែតស្រុកបរសែតខេត្តកំពង់ស្ពឺកាលពីថ្ងៃទី16ខែសីហាជួយទំនុកបំរុងជីវភាពប្រជារាស្ត្រជាកូនចៅនៅភូមិព្រែករៃឃុំព្រែករៃស្រុកលវាអែមខេត្តកណ្ដាលបានចំនួន505គ្រួសារកាលពីថ្ងៃទី20ខែតុលាឆ្នាំ2014និងបានប្រោសព្រះរាជទានស្រោចស្រង់ជីវភាពបងប្អូននៅឃុំត្រកស្រុករមាសហែកខេត្តស្វាយរៀងនៅពេលនេះបានចំនួន580គ្រួសារទៀតផងប្រជារាស្ត្រជាកូនចៅរស់នៅក្នុងភូមិទាំង3របស់ឃុំត្រកស្រុករមាសហែកខេត្តស្វាយរៀងដែលទទួលបានព្រះអំណោយដ៏ថ្លៃថ្លានេះសូមថ្លែងអំណរព្រះមហាករុណាធិគុណជាអនេកបការថ្វាយព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះអង្គមានព្រះរាជហឫទ័យប្រកបដោយព្រះព្រហ្មវិហារធម៌សណ្ដោសប្រោសប្រណីដ៏មហាប្រសើរខ្ពង់ខ្ពស់បំផុតប្រោសព្រះរាជទានសម្រាលនៅការលំបាកក្នុងជីវភាពរបស់កូនចៅចៅទួតសូមថ្វាយនៅមហាព្រះរាជកុសលនិងព្រះសពសាធុការពរថ្វាយព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការមានព្រះសុខភាពដ៏ល្អបរិបូរណ៍និងមានព្រះជន្មយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់កូនចៅទួតរបស់ព្រះអង្គជាដរាបតរៀងទៅកូនចៅទួតក៏សូមឧទ្ទិសថ្វាយនៅមហាព្រះកុសលដ៏ថ្លៃថ្លាកើតឡើងក្នុងព្រះពិធីដ៏ដងដំនេះថ្វាយចំពោះដួងព្រះវិញ្ញាណក្ខន្ធសម្ដេចឪសម្ដេចតាសម្ដេចតាទួតព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានយាងគង់ប្រថាប់សោយសុខក្នុងឋានសុគតិភពប្រកបដោយសម្បត្តិសួគ៌និងសម្បត្តិព្រះនិព្វានជាឋានដ៏ខ្ពង់ខ្ពស់បំផុត
នៅព្រឹកក្នុងថ្ងៃដដែលនេះដែរព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងនិវត្តន៍មកកាន់ព្រះបរមរាជវាំងវិញប្រកបដោយព្រះរាជសុវត្ថិភាពខ្ពស់បន្ទាប់ពីព្រះអង្គបានសម្រេចមហាជោគជ័យក្នុងព្រះរាជកិច្ចមនុស្សធម៌ដ៏ដងដំនេះក្នុងព្រះដំណើរយាងនិវត្តន៍នេះឱកាសនោះមានបងប្អូនប្រជារាស្ត្រលោកគ្រូអ្នកគ្រូសិស្សានុសិស្សក្នុងស្រុករមាសហែកនិងបងប្អូនរស់នៅតាមដងផ្លូវជាតិលេខ8យ៉ាងច្រើនកកកបានមកថ្វាយព្រះរាជវឌ្ឍនកិច្ចថ្វាយព្រះពរនិងថ្វាយនៅមនោចេតនាគោរពនឹករលឹកក្នុងសេចក្តីអំណរព្រះជគុណដ៏
ជ្រៀត ជ្រើទីបំ ខ្សែតឡាការសម្ដៅធ្វើឲ្យការផ្ដល់សេវាយុត្តិធម៌ជូនដល់ប្រជាជនកាន់តែមានភាពល្អប្រសើរឡើងនិងកាន់តែមានការជឿទុកចិត្តខ្លាំងឡើងសម្រាប់តេជោមានប្រសាសន៍ថាជារួមការសម្រេចបាននៅច្បាប់មូលដ្ឋានទាំង3នៅដើមនីតិកាលទី5នៃរដ្ឋសភានេះគឺបានបង្ហាញឲ្យឃើញយ៉ាងច្បាស់អំពីការយកចិត្តទុកដាក់ខ្ពស់និងការបដិញ្ញាចិត្តដ៏មោះមុតរបស់រាជរដ្ឋាភិបាលក្នុងការបន្តអនុវត្តការងារកែតម្រង់ស៊ីជម្រៅរបស់ខ្លួននៅក្នុងវិស័យយុត្តិធម៌សម្ដៅពង្រឹងអភិបាលកិច្ចល្អនិងនីតិរដ្ឋសម្រាប់តេជោមានប្រសាសន៍បន្តថាច្បាប់មូលដ្ឋានទាំង3នេះនឹងបង្កើតឲ្យមានអភិក្រមមួយច្បាស់លាស់និងរឹងមាំបន្ថែមទៀតដើម្បីពង្រឹងឯករាជ្យភាពនៃអំណាចតុលាការស្របតាមស្មារតីរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងអាចធ្វើឲ្យសាលាជម្រះក្តីនិងអัยការអមសាលាជម្រះក្តីនៅគ្រប់ជាន់ថ្នាក់អាចមានដំណើរការប្រព្រឹត្តទៅបានល្អប្រសើរជាពិសេសការលើកកម្ពស់ការផ្តល់សេវាយុត្តិធម៌ប្រកបដោយប្រសិទ្ធភាពនិងការបង្កើនជំនឿទុកចិត្តរបស់សាធារណជនមកលើការផ្តល់សេវាសាធារណៈក្នុងវិស័យមួយនេះសម្រាប់នាយករដ្ឋមន្ត្រីក៏បានធ្វើការអំពាវនាវដល់គ្រប់ក្រសួងស្ថាប័នដៃគូអភិវឌ្ឍវិស័យឯកជនសង្គមស៊ីវិលនិងអង្គការមិនមែនរដ្ឋាភិបាលសូមមេត្តាផ្តល់កិច្ចសហការនិងគាំទ្រដល់ក្រសួងយុតិធធម៌ក្នុងដំណើរការងាររបស់ខ្លួនឲ្យទទួលបានជោគជ័យនិងមានប្រសិទ្ធភាពខ្ពស់និងបានអំពាវនាវឲ្យដៃគូទាំងអស់បន្តផ្តល់ការយកចិត្តទុកដាក់ថែមទៀតនៅការឧបត្ថម្ភគាំទ្រដល់ការងារលើកកម្ពស់សមត្ថភាពស្ថាប័ននិងមន្ត្រីអនុវត្តច្បាប់សម្រាប់ធានាសម្រេចបានការផ្តល់សេវាសាធារណៈនិងសេវាយុត្តិធម៌មួយពេញលេញមានសមត្ថភាពនិងជឿទុកចិត្តបានបន្ទាប់មកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញប្រគល់សិភៅឯកសារគោលទាំង3ពាក់ព័ន្ធវិស័យយុត្តិធម៌ច្បាប់ស្តីពីការរៀបចំអង្គការតុលាការច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃឧត្តមក្រុមប្រឹក្សានៃអង្គការក្រមនិងច្បាប់ស្តីពីលក្ខន្តិកៈនៃចៅក្រមនិងព្រះរាជអាជ្ញាជូនឯកឧត្តមអង្គវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុត្តិធម៌យកទៅផ្សព្វផ្សាយបន្តសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអនុញ្ញាតឲ្យលោកស៊ូសានប៉ាឡាកើទីរ៉ាវចូលជួបសម្ដែងការគួសមនៅរសៀលថ្ងៃទី16ធ្នូនៃវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកស៊ូសានប៉ាឡាកូទីរ៉ាវនាយកទទួលបន្ទុកអាស៊ីប៉ាស៊ីហ្វិកនៃវេទិកាសេដ្ឋកិច្ចពិភពលោកចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារលោកស៊ូសានប៉ាឡាកូទីរ៉ាវមានប្រសាសន៍ជម្រាបជូនសម្ដេចតេជោរដ្ឋមន្ត្រីអំពីកម្មវិធីនៃការអញ្ជើញចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកដែលនឹងប្រព្រឹត្តទៅនៅទីក្រុងដាវ៉ូប្រទេសស្វីសនៅពេលខាងមុខលោកប្រធានមានប្រសាសន៍បន្តថាវេទិកាដ៏មានសារៈសំខាន់នោះនឹងមានអ្នកចូលរួមប្រមាណ 2,500 នាក់ក្នុងនោះ 50% មកពីវិស័យឯកជនដែលជាថ្នាក់ដឹកនាំក្រុមហ៊ុនធំៗរបស់ពិភពលោក 45% មកពីបណ្ដាថ្នាក់ដឹកនាំប្រទេស
អង្គការអ្នកសិក្សាស្រាវជ្រាវនិងបណ្ដាញអ្នកសារព័ត៌មានផងដែរលោកស៊ូសានប៉ាឡាកូទីរ៉ៅមានប្រសាសន៍បន្តថាវេទិកានោះនឹងផ្ដោតការយកចិត្តដាក់ទៅលើបញ្ហាសន្តិសុខស្បៀងនិងផ្ដល់ឱកាសដល់បណ្ដាមេដឹកនាំទាំងផ្នែករដ្ឋាភិបាលនិងវិស័យឯកជនបានជួបពិភាក្សាផ្លាស់ប្ដូរយោបល់គ្នាទៅវិញទៅមកក្នុងន័យនេះលោកប្រធានមានប្រសាសន៍ជម្រាបជូនសម្ដេចតេជោដែលថាសម្ដេចបានចែករំលែកនៅបទពិសោធន៍យ៉ាងសំខាន់ក្នុងវេទិកាផ្សេងៗដូចជាវេទិកាអេប៉ិចនិងវេទិកាអាស៊ានជាដើមតាមរយៈនេះរូបលោកសូមការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចដើម្បីសម្ដេចបានចែករំលែកនៅបទពិសោធន៍ល្អៗជុំវិញបញ្ហាសេដ្ឋកិច្ចរបស់កម្ពុជាអាស៊ាននិងពិភពលោកនៅក្នុងវេទិកាដាវូនាពេលខាងមុខសម្ដេចតេជោជារដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងអំណរគុណជូនចំពោះលោកស៊ូសានប៉ាឡាកូទីរ៉ៅដែលបានជម្រាបជូនសម្ដេចអំពីកម្មវិធីវេទិកាសេដ្ឋកិច្ចពិភពលោកសម្ដេចតេជោមានប្រសាសន៍បន្តថាសម្ដេចនឹងចូលរួមចែករំលែកនៅបទពិសោធន៍ដែលកម្ពុជាមានទន្ទឹមនឹងនោះកម្ពុជានឹងស្វែងយល់ផងដែរពីបញ្ហាប្រឈមនិងការវិវត្តនៅក្នុងពិភពលោកផងដែរ សិក្ខាសាលាថ្នាក់ជាតិស្ដីពីការអនុវត្តការទទួលស្គាល់ជំនាញទៅវិញទៅមកដើម្បីត្រៀមលក្ខណៈសម្រាប់សហគមន៍សេដ្ឋកិច្ចអាស៊ានរៀបចំឡើងដោយនាយកដ្ឋានស្តង់ដារជាតិសមត្ថភាពនៃអគ្គនាយកដ្ឋានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរួមសហការជាមួយអង្គការអន្តរជាតិខាងការងារនិងឧបត្ថម្ភថវិកាដោយសាធារណរដ្ឋកូរ៉េតាមរយៈគម្រោងដំណើរឆ្ពោះទៅរកការទទួលស្គាល់ជំនាញទៅវិញទៅមកក្នុងបណ្ដាប្រទេសសមាជិកសហគមន៍អាស៊ានបានប្របើកក្រមអធិបតីភាពអាដាមអ៊ិតសំផេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅថ្ងៃទី16ខែធ្នូឆ្នាំ2014នាសន្តាគារសាន់វេលោកស្រីខាមេឡាអៃតូរ៉េសអ្នកឯកទេសជាន់ខ្ពស់ស្ដីពីជំនាញនិងការងាររបស់អង្គការ ILO បានឲ្យដឹងថាការទទួលស្គាល់គ្នាទៅវិញទៅមកលើជំនាញវិជ្ជាជីវៈក្នុងបណ្ដាប្រទេសអាស៊ាននេះគឺជាការត្រៀមខ្លួនរួចជាស្រេចសម្រាប់ប្រទេសជាសមាជិកនីមួយៗខណៈពេលសមរណកម្មសេដ្ឋកិច្ចអាស៊ានគ្រោងបើកនៅឆ្នាំ2015ខាងមុខលោកស្រីបន្តថាអង្គការ ILO ត្រៀមខ្លួនក្នុងការជួយដល់ប្រទេសជាសមាជិកអាស៊ានទាំងអស់ពិសេសប្រទេសកម្ពុជាឡាវនិងប្រទេសមីយ៉ាន់ម៉ាដើម្បីពង្រឹងសមត្ថភាពជំនាញនិងជំរុញធ្វើយ៉ាងណាឲ្យមានការលំហូរកម្លាំងពលកម្មនិងជំនាញវិជ្ជាជីវៈកាន់តែមានភាពរឹងមាំនិងស្មើភាពគ្នាជាមួយប្រទេសជាសមាជិកផ្សេងទៀតអាដាមអ៊ិតសំហេងមានប្រសាសន៍ថាសិក្ខាសាលានេះជាសកម្មភាពមួយដែលបានដើរតួនាទីយ៉ាងសំខាន់ដើម្បីបង្កឲ្យកម្លាំងពលកម្មជំនាញទទួលបាននូវឱកាសនិងផលប្រយោជន៍ស្មើគ្នាប្រកបដោយសមធម៌ក្នុងការចល័តដោយសេរីពីប្រទេសមួយទៅប្រទេសមួយទៀតក្នុងតំបន់សេដ្ឋកិច្ចអាស៊ានតាមរយៈការទទួលស្គាល់ជំនាញនិងសមត្ថភាពជំនាញរបស់បុគ្គលនីមួយៗក្នុងក្របខ័ណ្ឌលំហូរដោយសេរីនៅកម្លាំងពលកម្មជំនាញអាដាមរដ្ឋមន្ត្រីមានប្រសាសន៍សង្កត់ធ្ងន់ថាការធ្វើសមរណកម្មសេដ្ឋកិច្ចអាស៊ានក្នុងឆ្នាំ2015ដ៏ខ្លីខាងមុខនេះរដ្ឋជាសមាជិកនីមួយៗបាននឹងកំពុងរៀបចំសកម្មភាពទាំងឡាយយ៉ាងមមាញឹកតាមវិស័យនីមួយៗដើម្បីត្រៀមខ្លួនទទួលយកឱកាសមួយចំនួនពិសេសពាក់ព័ន្ធនឹងលំហូរដោយសេរីនៅទំនិញសេវាការវិនិយោគទុនកម្លាំងពលកម្មជំនាញនិងមូលធនទូទាំងក្នុងតំបន់ទន្ទឹមនឹងទទួលបាននៅឱកាសនេះក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានរៀបចំផែនការយុទ្ធសាស្ត្ររបស់ខ្លួនរយៈពេល5ឆ្នាំ2014-2018សម្រាប់អនុវត្តលើវិស័យការងារនិងអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយផ្ដោតលើអត្ថប្រយោជន៍5គឺ1ការពិវត្តលក្ខខណ្ឌការងារនិងសុខដុមរមណីយកម្មទំនាក់ទំនងវិជ្ជាជីវៈ2ការពិវត្តការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈ3ការពិវត្តមុខរបរនិងការងារ4ការពិវត្តរបបសន្តិសុខសង្គមសម្រាប់ជនទាំងឡាយណាដែលស្ថិតក្រោមច្បាប់បញ្ញត្តិនៃច្បាប់ស្តីពីការងារនិង5ការពង្រឹងអភិបាលកិច្ចល្អនៅពាក់កណ្ដាលខែធ្នូឆ្នាំ2019នេះឯកឧត្តមត្រឹមអ៊ីទឹករដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានជួបសំណេះសំណាលជាមួយអាជ្ញាធរមូលដ្ឋាននៃស្រុកទឹកផកខេត្តកំពង់ឆ្នាំង
ឯកឧត្តមត្រាំអ៊ីតាក់បានអំពាវនាវដល់អាជ្ញាធរមូលដ្ឋានឲ្យបង្កើនការយកចិត្តទុកដាក់ក្នុងការផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋចូលរួមគ្រប់ច្បាប់ចរាចរណ៍ឲ្យបានគ្រប់គ្នាដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យមនុស្សស្លាប់និងរងរបួសជាច្រើនគួរឲ្យព្រួយបារម្ភឲ្យនៅមកកម្រិតទាបបំផុតឯកឧត្តមត្រាំអ៊ីតាក់មានប្រសាសន៍គូបញ្ជាក់បន្ថែមទៀតថាមូលហេតុដែលបណ្ដាលឲ្យមានករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងគឺបណ្ដាលមកពីភាគច្រើននៃអ្នកបើកបរបើកហួសល្បឿនកម្រិតកំណត់និងបើកបរក្នុងពេលស្រវឹងជាដើមដូច្នេះដើម្បីទប់ស្កាត់និងកាត់បន្ថយករណីគ្រោះថ្នាក់ចរាចរណ៍ឲ្យមានប្រសិទ្ធភាពនោះក្រសួងសាធារណការនឹងដឹកជញ្ជូនបានខិតខំរៀបចំច្បាប់ស្តីពីផ្លូវថ្នល់ថ្មីមាន12ជំពូក92មាត្រាច្បាប់ស្តីពីផ្លូវថ្នល់នេះគឺជាឧបករណ៍កតេយុត្តដ៏សំខាន់និងចាំបាច់សម្រាប់ដាក់ចេញនូវយន្តការនិងវិធានការយ៉ាងតឹងរ៉ឹងបំផុតក្នុងការការពារហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានឲ្យបានរឹងមាំនៅសារប្រជុំសាលាខេត្តបាត់ដំបងអាដាមត្រីមេងរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទនិងជាតំណាងដ៏ខ្ពង់ខ្ពស់អាដាមជាសុខារារដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទបានអញ្ជើញជាគណៈអធិបតីភាពបើកសិក្ខាសាលាផ្សព្វផ្សាយផែនការយុទ្ធសាស្ត្រជាតិស្តីពីការផ្គត់ផ្គង់ទឹកស្អាតនិងការលើកកម្ពស់អនាម័យនៅជនបទក្រោយពីចំណាប់អារម្មណ៍របស់លោកអភិបាលរងខេត្តបាត់ដំបងរួចមកលោកបណ្ឌិតជ្រាយប៉ុមប្រធាននាយកដ្ឋានថែទាំសុខភាពជនបទបានធ្វើបទបង្ហាញថាដោយយល់យ៉ាងច្បាស់ពីផលប៉ះពាល់អត្រានៃការកង្វះខាតទឹកស្អាតនិងការលើកកម្ពស់អនាម័យក៏អាចបង្កឲ្យមានបញ្ហាប្រឈមជាច្រើនកើតឡើងដែរដូចជាអំពើហិង្សាក្នុងគ្រួសារនិងការរំលោភសេពសន្តិវៈនេះសុទ្ធតែជាបញ្ហានិងកង្វះខាតដែលយើងមិនបានគិតដល់ការខ្វះខាតទឹកស្អាតនិងអនាម័យជាពិសេសវាអាចបង្កឲ្យមានជំងឺរាគរូសរាងកាយលូតលាស់មិនបានល្អការសិក្សារបស់កុមារបានថយចុះដោយសារតែសុខភាពខ្សោយជាពិសេសការបោះបង់ចោលសិក្សារបស់ក្មេងស្រីតែនេះហើយជាផលប៉ះពាល់ដោយសារតែត្រូវចំណាយថវិកាលើការព្យាបាលជំងឺលទ្ធភាពរកប្រាក់ចំណូលបានកាត់បន្ថយដោយសារសុខភាពទន់ខ្សោយខាតពេលវេលាក្នុងការរកទឹកនិងបាត់បង់ឱកាសអាជីវកម្មផ្សេងៗសម្រាប់រកប្រាក់ចំណូលអាដាមត្រីមេងបានមានប្រសាសន៍ថាផែនការយុទ្ធសាស្ត្រជាតិស្តីពីការផ្គត់ផ្គង់ទឹកស្អាតនិងលើកកម្ពស់អនាម័យនៅជនបទមានគោលបំណងកំណត់ឲ្យបាននូវការផ្គត់ផ្គង់ទឹកស្អាតនិងលើកកម្ពស់អនាម័យនៅជនបទសម្រាប់ប្រជាជនរស់នៅតាមជនបទឲ្យស្របតាមគោលនយោបាយយុទ្ធសាស្ត្រចតុកោដំណាក់កាលទី3របស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់សុខុមាលភាពប្រជាជននិងកាត់បន្ថយភាពក្រីក្រក៏ដូចជាការអភិវឌ្ឍសេដ្ឋកិច្ចសង្គមប្រកបដោយចីរភាពដើម្បីអនុវត្តផែនការសកម្មភាពនេះឲ្យមានប្រសិទ្ធភាពនិងសម្រេចជោគជ័យគឺត្រូវទប់ស្កាត់នៃការឆ្លងជំងឺដង្កាត់ដោយសារបន្ទោបង់ពីវាលពាសកាលទន្ទឹមនឹងនោះដែរការទទួលបានទឹកស្អាតនិងអនាម័យនៅតាមតំបន់ផ្សេងៗនៃប្រទេសកម្ពុជាមានលក្ខណៈមិនដូចគ្នាទេបើគ្មានដំណោះស្រាយលើបញ្ហាកង្វះទឹកស្អាតនិងអនាម័យនៅជនបទនោះទេវានឹងជះឥទ្ធិពលដល់បញ្ហាមួយចំនួនដូចជាបញ្ហាសុខភាពការអប់រំនិងភាពក្រីក្របញ្ហាសុខភាពបណ្ដាលមកពីកង្វះទឹកស្អាតនិងអនាម័យបានបង្កឲ្យមានជំងឺរាគជំងឺក្រិនកង្វះអាហារូបត្ថម្ភនិងជំងឺឆ្លងផ្សេងៗអាដាមបានបន្តថាតាមផែនការយុទ្ធសាស្ត្រជាតិនេះមានគោលដៅបង្កើតនិងបង្កើនការផ្គត់ផ្គង់ទឹកនិងលើកកម្ពស់អនាម័យនៅជនបទដោយគោលដៅអភិវឌ្ឍសហសវត្តកម្ពុជាបានកំណត់ថានៅឆ្នាំ2015ប្រជាជននៅជនបទ 50% នឹងទទួលបានការផ្គត់ផ្គង់ទឹកដែលមានការកែលម្អនិង 30% ទទួលបានការលើកកម្ពស់អនាម័យតាមទស្សនវិស័យនៃការផ្គត់ផ្គង់ទឹកស្អាតនិងលើកកម្ពស់អនាម័យជនបទបានកំណត់ថានៅឆ្នាំ2015ប្រជាជនគ្រប់រូបនៅសហគមន៍ជនបទត្រូវមានការផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យគ្រប់គ្រាន់ព្រមទាំងរស់នៅក្នុងបរិស្ថានដែលមានអនាម័យប្រកបដោយនិរន្តរភាពសិក្ខាសាលាស្ដីពីប្រព័ន្ធគាំពារពាណិជ្ជកម្មនិងការតភ្ជាប់ទំនាក់ទំនងរវាងគ្រប់ដៃគូពាក់ព័ន្ធនៅវិស័យសូត្រនៅកម្ពុជាបានប្របើកនៅព្រឹកថ្ងៃទី16ខែធ្នូឆ្នាំ2014អាដាមរាជរាអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ថាវិស័យសូត្រមិនត្រឹមតែបានរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយរួមចំណែកផ្ដល់អំណាចផ្នែកសេដ្ឋកិច្ចដល់ស្ត្រីកម្ពុជាផងដែរដោយសារស្ត្រីបម្រើការនៅក្នុងវិស័យនេះ
ដើម្បីអភិវឌ្ឍវិស័យសូត្រនេះប្រកបដោយចីរភាពរាជរដ្ឋាភិបាលកម្ពុជាបានកំណត់យកវិស័យសូត្រនេះដាក់បញ្ចូលទៅក្នុងយុទ្ធសាស្ត្រសមរណកម្មកម្ពុជាឆ្នាំ 2014-2018 សម្រាប់ធ្វើជាផែនទីបង្ហាញផ្លូវដើម្បីពង្រឹងសក្តានុពលសូត្ររបស់កម្ពុជាសម្រាប់នាំចេញទៅកាន់ទីផ្សារអន្តរជាតិហើយអាដាមបានស្នើគ្រប់ភាគីពាក់ព័ន្ធរបស់រាជរដ្ឋាភិបាលធ្វើសហប្រតិបត្តិការជាមួយវិស័យឯកជនឲ្យបានជិតស្និទ្ធដើម្បីដាក់ចេញជាក្របខ័ណ្ឌគោលនយោបាយជាតិសម្រាប់ទ្រទ្រង់ផលិតកម្មសូត្រដើម្បីជំរុញការនាំចេញស្របតាមយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី5នេះអាយដាមកែសវណ្ណអគ្គនាយកនៃអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មនៃក្រសួងពាណិជ្ជកម្មបានទទួលជួបពិភាក្សាការងារជាមួយអាយដាមចុងសៀគូអគ្គកុងស៊ុលពាណិជ្ជកម្មនៃស្ថានទូតចិនប្រចាំកម្ពុជាពាណិជ្ជករចិនមកពីខេត្តហ្វូជៀននិងពាណិជ្ជករកម្ពុជាប្រមាណ100នាក់បានចូលរួមក្នុងពិធីជំនួបពាណិជ្ជកម្មនេះដើម្បីពិភាក្សាស្វែងរកដៃគូធ្វើពាណិជ្ជកម្មជាមួយគ្នាអាដាមកែសវណ្ណមានប្រសាសន៍ថាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងចិនមានប្រមាណជាង $3,000 លានក្នុងមួយឆ្នាំក្នុងនោះទំហំពាណិជ្ជកម្មរវាងកម្ពុជានិងខេត្តហ្វូជៀនមានប្រមាណជា$150 លានហើយទំហំនេះនឹងកើនឡើងជាបន្តទៀតអាយដាមមានប្រសាសន៍ទៀតថានៅក្នុងចំនួនពាណិជ្ជកម្មនេះមានពាណិជ្ជករកម្ពុជាប្រមាណ100នាក់មកពីក្រុមហ៊ុននាំចេញអង្គរក្រុមហ៊ុនសំណង់ក្រុមហ៊ុនដឹកជញ្ជូននិងក្រុមហ៊ុនសេវាកម្មផ្សេងៗទៀតអាយដាមក៏បានអំពាវនាវដល់បណ្ដាក្រុមហ៊ុនចិននៃខេត្តហ្វូជៀនមកធ្វើការវិនិយោគនៅកម្ពុជាព្រោះថាកម្ពុជាមានវិស័យជាច្រើនមានសក្តានុពលក្នុងការវិនិយោគដូចជាវិស័យសំណង់ទេសចរណ៍សម្ភារបំពាក់ជាដើមអាដាមជេងស៊ីវសុកអភិបាលរងនៃខេត្តហ្វូជៀនមានប្រសាសន៍ថាគោលបំណង2គឺពង្រីកទំហំពាណិជ្ជកម្មកម្ពុជាជាមួយខេត្តហ្វូជៀននិងបង្ហាញពីផលិតផលរបស់ខេត្តហ្វូជៀនដែលមានភាពប្រកួតប្រជែងទានតម្លៃនិងគុណភាពផលិតផលសក្តានុពលនៃខេត្តហ្វូជៀនមានផលិតផលតែក្រហមផលិតផលកសិកម្មរថយន្តផលិតផលអំពីថ្មម៉ាបអាយដាមជេសៀសុងបានមានប្រសាសន៍បន្តទៀតថាបច្ចុប្បន្នខេត្តហ្វូជៀនកំពុងដំណើរការសាងសង់សួនឧស្សាហកម្មមួយនៅខេត្តកំពតប្រទេសកម្ពុជាអាយដាមនឹងជំរុញក្រុមហ៊ុនចិនដែលមានសក្តានុពលឲ្យចូលមកវិនិយោគនៅកម្ពុជាបន្ថែមទៀតអាយដាមសុងសៀវគូអាយដាមចុងសៀវគូអគ្គកុងស៊ុលពាណិជ្ជកម្មនៃស្ថានទូតចិនប្រចាំកម្ពុជាបានមានប្រសាសន៍អបអរសាទរចំពោះការរីកចម្រើននៃទំនាក់ទំនងមិត្តភាពទំនាក់ទំនងពាណិជ្ជកម្មកម្ពុជាចិនដែលមានការរីកចម្រើនជាលំដាប់អាដាមបានបញ្ជាក់ទៀតថាតាមការកត់ត្រាក្រុមហ៊ុនចិនដែលមកធ្វើការវិនិយោគនៅកម្ពុជាមានចំនួន500ក្រុមហ៊ុនប៉ុន្តែជាក់ស្ដែងមានជិត 1000 ក្រុមហ៊ុនហើយការធ្វើពាណិជ្ជកម្មនេះមិនត្រឹមតែជួយអភិវឌ្ឍឧស្សាហកម្មខេត្តហ្វូជៀនប៉ុណ្ណោះទេតែអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាផងដែរនៅក្នុងឱកាសជំនួបពាណិជ្ជកម្មនេះដែរមានការចុះកិច្ចព្រមព្រៀងនាំចេញអង្គរកម្ពុជានិងស្រាបៀរកម្ពុជាទៅកាន់ប្រទេសចិនផងដែរកន្លងទៅថ្មីនេះក្រុមការងារទូតពិនិត្យការអនុវត្តពង្រឹងទូនាទីភារកិច្ចនិងនីតិវិធីការងារបុគ្គលិកអគ្គបញ្ជាការនៃកងយុទ្ធពលខណ្ឌព្រំដឹកនាំដោយឯកឧត្តមស្នេហ៍តូតាន់រទ្ធីនិងឯកឧត្តមស្នេហ៍តូខៀវសុខានាយករងទីចាត់ការបុគ្គលិកអនុប្រធានក្រុមការងារតំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមស្នេហ៍ឯកជឹមសុកនាយរងស្នតិការចម្រុះនាយកទីចាត់ការបុគ្គលិកនិងជាប្រធានក្រុមការងារបានអញ្ជើញចុះបំពេញការងារផ្សព្វផ្សាយការងារបុគ្គលិកជំហានទី2បណ្ដាកងឯកភាពចំណុះអគ្គបញ្ជាការនៃកងយុទ្ធពលខណ្ឌព្រំរួមមានយុទ្ធភូមិភាគទី1យុទ្ធភូមិភាគពិសេសយុទ្ធភូមិភាគទី3វិទ្យាស្ថានទ័ពជើងគោកទីបញ្ជាការដ្ឋានរថក្រោះទីបញ្ជាការដ្ឋានកំភ្លឹងធំនិងសាលានីតិហ៊ានសកម្មថ្មពងកាលពីថ្ងៃទី1ខែធ្នូដល់ថ្ងៃទី15ខែធ្នូឆ្នាំ2014គ្រប់កន្លែងដែលក្រុមការងារអញ្ជើញដល់ត្រូវបានឯកឧត្តមមេបញ្ជាការមេបញ្ជាការរងនៃស្នតិការនិងលោក
នាយការិយាល័យទី1នៃបញ្ជាការកងឯកភាពទាំងអស់បានធ្វើរបាយការណ៍សរុបរយៈពេល1ឆ្នាំនិងទិសដៅឆ្នាំ2015របស់ការិយាល័យទី1ដែលបានអនុវត្តទូនាទីភារកិច្ចនិងនីតិវិធីជំនាញបុគ្គលិកក្នុងការគ្រប់គ្រងកម្លាំងទ័ពការកសាងកម្លាំងការប្រើប្រាស់កម្លាំងពិសេសការបរបារធនធានមនុស្សឲ្យមានលក្ខណៈសមស្របតាមសេចក្តីត្រូវការលើវិស័យការពារជាតិធានាបានទាំងបរិមាណនិងគុណភាពរួមចំណែកធានារ៉ាប់រងការពារបូរណភាពទឹកដីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមតាន់រិទ្ធីអនុប្រធានក្រុមការងារបានមានប្រសាសន៍លើកឡើងពីគោលបំណងនិងភារកិច្ចរបស់ក្រុមការងារចុះមកផ្សព្វផ្សាយនិងធ្វើបទបង្ហាញទាក់ទងនឹងជំនាញបច្ចេកទេសទាំងអស់របស់ទីចាត់ការបុគ្គលិកអគ្គបញ្ជាការដើម្បីជម្រាបជូនពីបច្ចេកទេសថ្មីក្នុងការប្រើប្រាស់ប្រព័ន្ធ software ដាក់បញ្ចូលទិន្នន័យគ្រប់គ្រងចំនួនទ័ពឲ្យមានភាពងាយស្រួលក្នុងការត្រួតពិនិត្យចំនួនទ័ពដោយរលភាពនិងសុក្រឹតភាពឯកឧត្តមអនុប្រធានក្រុមការងារបានអនុញ្ញាតឲ្យលោកនីការិយាល័យគ្រប់ជំនាញឡើងធ្វើបទបង្ហាញដោយបញ្ចាំងស្លាយពីរបៀបរបបការងារនិងរបៀបប្រើប្រាស់ព័ត៌មានវិទ្យាតាមបែបសម័យទំនើបធានាដល់ការងារជំនាញទាំងអស់ដូចជាការងារគ្រប់គ្រងចំនួនទ័ពការងារធ្វើអត្តសញ្ញាណប័ណ្ណការងារតែងតាំងផ្លាស់ប្ដូរផ្ទៃភារកិច្ចនិងដំឡើងឋានន្តរស័ក្តិការងារបណ្ដុះបណ្ដាលធនធានមនុស្សការងារសិក្សាគម្រោងការងារសត្វនិវ័នការងារទិន្នន័យប្រើប្រាស់ក្នុងបច្ចេកទេសព័ត៌មានវិទ្យាដ៏ទំនើបសម្រាប់ការងារបុគ្គលិកធានាដល់ការបញ្ចូលទិន្នន័យចំនួនទ័ពប្រកបច្បាស់លាស់ការត្រួតពិនិត្យផ្ទៀងផ្ទាត់នីតិហ៊ាននីតិរងនិងពលទាហានបានយ៉ាងងាយស្រួលដោយមិនអាចបន្លំឬលួចកែនៅអត្តលេខឬលេខកូដនីតិហ៊ានណាមួយបានឡើយធានាសម្ងាត់លក្ខណៈខ្ពស់មិនអាចឲ្យជនខលខូចបំផ្លាញទិន្នន័យបានទេឆ្លងតាមការធ្វើបង្ហាញបញ្ជាក់ជូនគ្រប់ជំនាញរួចមកឯកឧត្តមសេតូខៀវសុខានាយករងទីចាត់ការបុគ្គលិកនិងជាអនុប្រធានក្រុមការងារបានមានប្រសាសន៍ជំរាបជូនអង្គពិធីថាក្រុមការងារត្រួតពិនិត្យការអនុវត្តពង្រឹងទូនាទីភារកិច្ចនិងនីតិវិធីការងារបុគ្គលិកអគ្គបញ្ជាការមានទូនាទីធ្វើជាសេនាធិការឲ្យអគ្គមេបញ្ជាការនៃកងយុទ្ធពលខណ្ឌបពមិនក្នុងការមកបំពេញភារកិច្ចផ្សព្វផ្សាយការងារបុគ្គលិកដោយប្រើប្រាស់កម្មវិធីថ្មីរបស់បច្ចេកវិទ្យាកុំព្យូទ័រដែលអាចគ្រប់គ្រងទិន្នន័យចំនួនទ័ពពិតប្រាកដជាក់លាក់ធានាបាននូវការលក្ខការខ្ពស់ធានាសុវត្ថិភាពធានាដោយពុំមានការលួចចូលបំផ្លាញក្នុងទិន្នន័យរបស់យើងបានទេព្រោះយើងមានបច្ចេកទេសសម្ងាត់អាចទប់ស្កាត់ការពារបានដូច្នេះយើងអាចចូលរួមធានាដល់ការងារកែតម្រង់កងយុទ្ធពលខណ្ឌបពមិនឲ្យបានស៊ីជម្រៅ